សត្រ័យរងគ្រោះឈ្មោះសៀងស្រីអូនដែលត្រូវគ្រូពេទ្យនៅមន្ទីរសម្រាប់ព្យាបាលនិងសម្ភពដ ாம் អង្គរងផ្សារប្រៃតូតឹងបានបូមរំលូតសាប់ធិរុខដាច់ទាំងស្បូននិងពូវៀនតូចហើយត្រូវបានសម្ដេចកតេប្រិតបណ្ឌិតហ៊ុនសែនជួយសង្គ្រោះអាយុជីវិតតាមរយៈការបញ្ជូនទៅព្យាបាលនៅប្រទេសថៃកាលពីពេលកន្លងទៅនេះនារីរងគ្រោះបានត្រឡប់មកសម្រាប់ព្យាបាលនៅប្រទេសកម្ពុជាវិញហើយខណៈស្វាមីកំពុងរងចាំការបរិច្ចាគពូវៀនពីសប្បុរសជនដើម្បីសង្គ្រោះជីវិតភរិយាលោក ពេញវឿនត្រូវជាស្វាមីបានផ្ដល់ប័ណ្ណសម្ភារជាថ្មីម្ដងទៀតដល់អង្គភាពសាពដំណាម SBM News នៅថ្ងៃទី10ខែកុម្ភៈឆ្នាំ2023នេះថាលោកនិងភរិយាបានធ្វើដំណើរចាកចេញពីមន្ទីរពេទ្យថៃតាំងពីថ្ងៃទី11ខែមករាឆ្នាំ2023ដែលមកសម្រាប់ព្យាបាលបន្តនៅមន្ទីរពេទ្យកាលម៉ែតគិតមកដល់ពេលនេះគឺមានរយៈពេល1ខែហើយការណែនាំសម្រាប់ព្យាបាលនៅប្រទេសថៃគឺថ្លៃសេវាព្យាបាលខាងសម្ដេចឌីជោនិងសម្ដេចកតេប្រិទ្ធបណ្ឌិតជាអ្នកចាត់ចែងលើការចំណាយទាំងអស់ តាមរយៈអាយដំហោណាំហុងអាចខាងโลกចំណាយលើការចាយវាយខ្លួនឯងខ្លះខ្លះ ប៉ុលគឺកិត្តជាប្រាក់បាតថៃអស់ប្រហែល2ក្បៀស2លានបាតឬប្រហាក់ប្រហែលជាង60000ដុល្លារអាមេរិកលោកផេងវឿនបន្តថាក្រោយថ្នាក់ដឹកនាំជួយបញ្ជូនភាររិយាលោកទៅព្យាបាលនៅទីនោះនាងបានធុស្រាលច្រើនប៉ុន្តែនាងនៅមិនទាន់ទទួលបានពុះវៀនពីការបរិច្ចាគរបស់សប្បុរសជននៅប្រទេសថៃនៅឡើយគណៈគ្រូពេទ្យនៅទីនោះប្រាប់ថាភាររិយាលោកមិនមានពុះវៀនសាល់នៅក្នុងពោះច្រានទេប៉ុលគឺមានសាល់បន្តិចបន្តួចជាប់នឹងក្រពះប៉ុណ្ណោះដែលมันអាចឲ្យនាងបរិភោគអាហារបានឡើយដូច្នេះ แหนងត្រេចចាក់បញ្ចូលអាហារទៅក្នុងឈាមជារៀងរាល់ថ្ងៃដើម្បីទ្រូទ្រងជីវិតដោយការចំណាយនៅទីនោះថ្លៃពេកហើយមិនអាចជួយអ្វីលើសពីនេះបានក្រុមគ្រូពេទ្យនៅប្រទេសថៃបានណែនាំឲ្យលោកនាំភរិយាមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យកាលម៉ែតវិញដែលរងចាំទទួលការព្យាបាលប្រសិនបើមានការបរិច្ចាគពីសប្បុរសជននៅប្រទេសថៃហើយខាងមន្ទីរពេទ្យកាលម៉ែតក៏មិនយកកម្រៃពីលោកដែរគឺបានផ្ដល់បន្ទប់ស្នាក់នៅសេវាថែទាំព្យាបាលមួយចប់និងមានការយកចិត្តទុកដាក់ខ្ពស់បំផុតដែលធ្វើឲ្យលោកនាំ គ្រូសាបមានក្តីរំភើបឥតឧបមាលោកភែងវឿនបន្ថែមថាលោកសោមថ្លៃអំណរគុណដល់សម្តេចឯកជោនិងសម្តេចកតេព្រឹទ្ធបណ្ឌិតដែលបានជួយសង្គ្រោះអាយុជីវិតភរិយារបស់លោកដែលអាចឲ្យនាងនៅមានជីវិតមើលឃើញមុខកូនស្រីទោះបីក្តីសង្ឃឹមមានតិចតែនេះជាព្រះគុណដ៏ធំដែលមិនអាចកាត់ថ្លៃបានបន្ថែមលើនេះលោកនិងភរិយាក៏សូមថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ដែលបានជួយឧបត្ថម្ភថវិកាស្មារតីលើកទឹកចិត្តក្រៅពីមានការចោះផ្សាយទីអង្គភាពសាប៉ុដមីនអេស អឹមញូសនឹងបណ្ដាញសារពលរដ្ឋមានផ្សេងទៀតធ្វើឲ្យគ្រួសារលោកទទួលបានពលឹងយត្តធោះដោយភ្នាក់ងារជនបង្កគឺមន្តីសម្រាប់ជាបាលនិងសម្ភពដើមអង្គរងភាសាប្រៃតតឹងបានបដិបប្រាក់សំណងយ៉ាងសមស្របដល់គ្រួសារលោកដែលកាលពីមិនទាន់បៃឃ្លីពលរដ្ឋគឺលោកនិងគ្រួសារមិនសង្ឃឹមថាទទួលបានសំណងនេះឡើយ